បាទសូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិច្ញូឆាណែលជាទីនឹករលឹកនៅវីដេអូនេះផងដែរមិច្ញូឆាណែលនឹងធ្វើជាវីដេអូដើម្បីណែនាំនៅចរិតលក្ខណៈរបស់តួអង្គនៅក្នុងរឿងក្រចៅស៊ីដាបាទរឿងនេះផងដែរចូលរួមសម្ដែងដោយអ្នកនាងនុនវរនុតលោកពីទ័រខបនិងកញ្ញាគ្រីនអាស្ដាផនផងដែរបាទហើយរឿងនេះផងដែរក៏ត្រៀមនឹងដាក់បញ្ចាំងរៀងរាល់ថ្ងៃ ពុតប្រហោះវេលាម៉ោង20:31បានហើយចាប់ផ្ដើមដាក់បញ្ចាំងពីថ្ងៃទី21នេះតទៅផងដែរបាទដូច្នេះសូមបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នានៅរឿងភាកក្រឆៅស៊ីដាបាទក្រឆៅស៊ីដាឥឡូវដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមកទស្សនាទាំងអស់គ្នាថាតើមានតួអង្គណាខ្លះសម្ដែងនៅក្នុងរឿងក្រឆៅស៊ីដា នុនវរនុតសម្ដែងជាតួអង្គដែលមានឈ្មោះថានាំភីងនាំភីងគឺជាស្រីហៃសូស្អាតនិយាយទៅមានគ្រប់បែបយ៉ាងទាំងអស់បាទទាំងមុខមាត់រូបសម្រស់ហើយនិងឋានៈក្នុងសង្គមនាំភីងគឺជាមនុស្សស្រីដែលមានទឹកចិត្តល្អហើយឆ្លាតមានមេត្តាករុណាបាទពីព្រោះនាំភីងត្រូវបានចិញ្ចឹមថែរក្សាយ៉ាងល្អពីឪពុកម្ដាយរបស់នាំភីងនាំភីងគឺជាមនុស្សស្រីដែលទន់ភ្លន់តែរឹងមាំហើយក៏ជាមនុស្សស្រីម្នាក់ ដែលហ៊ានតស៊ូជំនះគ្រប់បែបយ៉ាងដើម្បីសេចក្តីសុខខ្លួនឯងនិងដើម្បីមនុស្សដែលនាំភីងស្រឡាញ់ផងដែរ កញ្ញាគ្រីនអាស្ដាផនសម្ដែងជាតួអង្គដែលមានឈ្មោះថារ៉ាំណាំរ៉ាំណាំគឺជាមនុស្សស្រីដែលមានរូបសម្រស់ស្រស់ស្អាតប៉ុន្តែគាត់គឺជាកូនអ្នកក្រនិយាយទៅកូនមេផ្ទះនៅក្នុងដែលបម្រើនៅក្នុងផ្ទះរបស់ណាំភីងបាទភាពស្រស់ស្អាតរបស់គាត់ប៉ុន្តែគឺគ្មានតម្លៃទេបាទគឺប្រៀបដូចជាបញ្ញើក្អែកមួយរូបធ្វើឲ្យរ៉ាំណាំហ្នឹងមាន គំនុំនៅក្នុងចិត្តទៅគាត់ឫស្យាចំពោះនរណាដែលមាននិយាយទៅដែលកំពុងខ្ពស់ជាងខ្លួនហើយគាត់ធ្វើចរិតមិនល្អសម្រាប់អ្នកដែលថាគាត់មិនពេញចិត្តបាទជាពិសេសគឺគាត់ច្រណែនឈ្នានីសទៅលើនាំភីងហើយក៏ចង់បានអ្វីៗគ្រប់យ៉ាងដែលនាំភីងមានដែរគឺគាត់គិតតែពីប្រយោជន៍ផ្ទាល់ខ្លួននឹងចង់នៅលើទីដែលខ្ពស់ជាងអ្នកដទៃ ផងដែរបាទនេះគឺជាចរិតលក្ខណៈរបស់រ៉ាំណាំបាទដែលសម្ដែងនៅក្នុងរឿងក្រឆៅស៊ីដាសូម្បីតែប្តីរបស់ចវាយនេះរបស់ខ្លួនក៏រ៉ាំណាំហ៊ានយកដែរដើម្បីបំពេញនៅតណ្ហារបស់ខ្លួន លោកពីទ័រខបសម្ដែងជាតួអង្គដែលមានឈ្មោះថាលឺគឺជាស្វាមីរបស់ណាំភីងបាទគឺជាបុរសម្នាក់ដែលមានរូបរាងស្រស់សង្ហាអារម្មណ៍ល្អគាត់គឺជាបុរសម្នាក់ដែលចូលចិត្តយកអាសាអ្នកដទៃបាទធ្វើឲ្យអ្នកដទៃនឹងមានសេចក្តីសុខនៅពេលបាននៅក្បែរគាត់ហើយជាពិសេសទៅទៀតនោះគាត់គឺជាបុរសដែលមានមន្តស្នេហ៍ធ្វើឲ្យមនុស្សស្រីជាច្រើនបានលង់ស្រឡាញ់ទៅលើគាត់ហើយគាត់ក៏ជាបុរសដែលជាព្រានារីមួយរូបផងដែរ លោកកតជារាជុសម្ដែងជាតួអង្គដែលមានឈ្មោះថាអំផុនអំផុនគឺជាកំឡោះដែលមានការសិក្សានៅឯក្រៅប្រទេសជាបុរសដែលឆ្លាតសុភាពបុរសទន់ភ្លន់បាទហើយគាត់គឺអាចចូលបានចំណោមគ្រប់មនុស្សទាំងអស់ហើយគាត់ក៏មិនជឿចិត្តមិនយល់ទៅមិនជឿទៅលើនរណាផ្ដេសផ្ដាសផងដែរហើយគាត់គឺជាមនុស្សដែលគិតមុនធ្វើ ហើយរាល់ការគិតរបស់គាត់គឺតែងតែទទួលបានផលបាទហើយគាត់អាចមើលចិត្តមនុស្សដឹងខ្លះៗផងដែរហើយគាត់ក៏ជាមនុស្សម្នាក់ដែលខុសថាខុសត្រូវថាត្រូវបាទហើយគាត់ក៏ព្រមធ្វើអ្វីគ្រប់យ៉ាងដើម្បី take care ទៅលើមនុស្សដែលគាត់ស្រឡាញ់ផងដែរលោកអូនវិទ្យាសម្ដែងជាតួអង្គដែលមានឈ្មោះថាផាធីផាធីគឺជាអ្នកជំនួយមួយរូបដែលទទួលបានជោគជ័យក្នុងឆាកជីវិតជំនួយរបស់គាត់បានភាពខាងក្រៅរបស់គាត់គេមើលមកគាត់គឺជាបុរសដែលមានចិត្តនឹងនោទឹកចិត្តល្អបាទប៉ុន្តែធាតុពិតរបស់គាត់គាត់គឺជាបុរសដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនទេគឺគាត់សេពគប់ជាមួយអ្នកណាគឺមិនស្មោះត្រង់ទេបាទលុះត្រាតែអ្នកណាមានប្រយោជន៍ឲ្យគា
ានឈ្មោះថាវេណៃវេណៃគឺជាកំឡោះរូបសង្ហាមួយរូបជាកូនអ្នកមានបាទក្រុមគ្រួសារមហាសិទ្ធិប៉ុន្តែគាត់គឺជាមនុស្សដែលស្រឡាញ់ផ្នែកសិល្បៈគាត់អត់ចូលចិត្តប្រើមាសប្រាក់នឹងគេឈ្មោះបោះសម្លេងនៅក្នុងសង្គមទេគាត់គឺជាបុរសដែលមានទឹកចិត្តល្អបើគាត់ស្រឡាញ់សេពគប់នរណាម្នាក់ហើយគឺគាត់ប្រើដោយចិត្តស្មោះគឺគាត់មិនត្រូវការលុយកាក់ដើម្បីតេទៀងភាពក្តីស្រឡាញ់របស់គាត់ទេ
Claudia Chapman សម្ដែងជាតួអង្គដែលមានឈ្មោះថា Ratti Ratti គឺជាស្រីហៃសូហើយក៏ជាមិត្តភក្តិជិតស្និទ្ធរបស់ Nam Ping បាទគាត់គឺជាមនុស្សស្រីដែលមានការតាំងចិត្តខ្ពស់ទឹកចិត្តល្អហើយនិស័យរបស់គាត់ហ្នឹងគឺចូលចិត្តនិយាយហ៊ាននិយាយគឺហ៊ានធ្វើបាទហើយគាត់ស្រឡាញ់មិត្តភក្តិគាត់ហ៊ានព្រមធ្វើគ្រប់យ៉ាងទៅលើមិត្តភក្តិក៏ដូចជាមនុស្សដែលគាត់ស្រឡាញ់ឲ្យមានសេចក្តីសុខអ្នកណាដែលថាមកធ្វើអាក្រក់ទៅលើមនុស្សដែលគាត់ស្រឡាញ់គឺអត់បានទេគឺគាត់ត្រូវតបស្នងមកវិញកញ្ញាឆុលវកុនវ៉ាន់ភិសិគុណសម្ដែងជាតួអង្គដែលមានឈ្មោះថាសាក់ស៊ីសាក់ស៊ីគឺជាមនុស្សស្រីស្អាតជាអ្នកជំនួញឆ្លាតមានមន្តស្នេហ៍បាទហើយគាត់ចូលចិត្តប្រើមន្តស្នេហ៍របស់គាត់ដើម្បីរកផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់បាទហើយគាត់គឺជាមនុស្សម្នាក់ដែលនិយាយទៅស្រឡាញ់សេរីភាពគឺគាត់អត់ចូលចិត្តសេពគប់មានសង្សារច្បាស់លាស់ទេបាទហើយគាត់ចូលចិត្តរៀបគម្រោងការអ្វីមួយបើសិនជាគាត់ស្រឡាញ់មនុស្សប្រុសណាហើយគឺគាត់ហ៊ានធ្វើគ្រប់យ៉ាងដើម្បីយកឈ្នះដែលគាត់អត់ខ្លាចអ្នកណាទាំងអស់គឺដើម្បីបានមនុស្សដែលគាត់ស្រឡាញ់លោកណូពភុនកូម៉ាន់ឈុតបាទសម្ដែងជាតួអង្គដែលមានឈ្មោះថាចារិនបាទលោកចារិនគឺជាបុរសម្នាក់ដែលមានអំណាចមានល្បិចកិច្ចកលបាទគឺគាត់ចង់បានអំណាចគ្រប់គ្រងនៅលើដៃរបស់គាត់គឺគាត់គឺជាមនុស្សដែលមានល្បិចច្រើនបន្ទុកចិត្តអ្នកណាគេផ្ដេសផ្ដាសទេបាទគឺគាត់ហ៊ានធ្វើអ្វីគ្រប់យ៉ាងគឺគាត់ស្រឡាញ់ជាបុរសដែលស្រឡាញ់ខ្លួនឯងនិយាយទៅគាត់ហ៊ានធ្វើគ្រប់យ៉ាងទៅលើមនុស្សគ្រប់ប្រភេទដែលហ៊ានមករារាំងនៅបំណងប្រាថ្នារបស់គាត់កញ្ចនាភរផ្លោតភ័យបាទសម្ដែងជាតួអង្គដែលមានឈ្មោះថានាងនំនាងនំគឺជាមេផ្ទះនៅក្នុងដែលបម្រើនៅក្នុងផ្ទះរបស់តួឯកស្រីដែលឈ្មោះថានាមភីងគាត់គឺជាមនុស្សស្រីដែលមានទឹកចិត្តល្អមានសីលធម៌មានធម៌នៅក្នុងចិត្តបាទប៉ុន្តែគាត់ត្រូវបានដោយសារតែគាត់ស្រឡាញ់កូនខ្លាំងពេកទើបធ្វើឲ្យគាត់នឹងគិតថាអាជីពរបស់គាត់នឹងមិនអាចធ្វើឲ្យកូនរបស់គាត់នឹងខ្ពស់មុខខ្ពស់មាត់ទេអញ្ចឹងទើបគាត់ហ៊ានធ្វើគ្រប់យ៉ាងដើម្បីឲ្យកូនស្រីរបស់គាត់នឹងមានសេចក្តីសុខបាទនេះគឺជាចរិតលក្ខណៈរបស់តួអង្គសំខាន់សំខាន់នៅក្នុងរឿងក្រឆៅស៊ីដារបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស One31បាទដែលត្រៀមដាក់បញ្ចាំងឲ្យរៀងរាល់ថ្ងៃពុតប្រហោះវេលាម៉ោង20និង30នាទីយប់បាទដូច្នេះសូមបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាបាទរឿងក្រឆៅស៊ីដាគឺចង់និយាយអំពីជីវិតរបស់រ៉ាំណាំដែលសម្ដែងដោយគ្រីនអាស្ដាផនហ្នឹងគឺគាត់មានភាពច្រណែនឈ្នានីសបាទគឺគាត់ជាកូនអ្នកតូចទាបត្រឹមតែជាកូនអ្នកបម្រើនៅក្នុងផ្ទះរបស់ណាំភីងដែលជាតួឯកស្រីដូច្នេះហើយទើបធ្វើឲ្យគាត់នឹងហ៊ានធ្វើគ្រប់យ៉ាងដើម្បីបានខ្ពង់ខ្ពស់សូម្បីតែយកប្តីរបស់ចៅហ្វាយនាយដែលជាណាំភីងបាទហើយចំណែកឯលោកលឿនឹងគឺជាបុរសម្នាក់ដែលជាព្រាននារីបាទតើសាច់រឿងនឹងខ្លាយទៅជាយ៉ាងណានោះសូមបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នានៅវីដេអូបន្ទាប់មីញូឆាណែលនឹងធ្វើជាសាច់រឿងសង្ខេបដើម្បីលើកយកមកបង្ហាញជូនបងប្អូនមុននឹងបងប្អូនទៅទស្សនារឿងផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ផងដែរបាទថាតើការជួបគ្នារវាងគ្រីនអាស្ដាផនជាមួយនឹងអ្នកនាងនុនវរណុតហើយនឹងតារាសម្ដែងជាច្រើនទៀតនឹងធ្វើឲ្យសាច់រឿងមានភាពទាក់ទាញនិងល្អមើលយ៉ាងណានោះសូមកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នាបាទនៅក្នុងសាច់រឿងនឹងផងដែរនុនវរណុតគឺជាមនុស្សស្រីម្នាក់ដែលរឹងមាំទន់ភ្លន់ប៉ុន្តែអត់ទន់ជ្រាយទេគឺគាត់ហ៊ានធ្វើគ្រប់បែបយ៉ាងដើម្បីរក្សាដើម្បី take care ទៅលើមនុស្សដែលគាត់ស្រឡាញ់បាទតើការចង់បានប្តីរបស់គេនឹងរបស់គ្រីនអាស្ដាផលនឹងខ្លាយទៅជាយ៉ាងណាដូច្នេះសូមបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស One31គឺរឿងក្រឆៅស៊ីដាបាទគឺជារឿងមួយដែលនិយាយអំពីជីវិតគូស្វាមីភរិយាដែលត្រូវបានជន់ទី3ជាពិសេសគឺកូនរបស់អ្នកបម្រើនៅក្នុងផ្ទះហ៊ានមកយកប្តីរបស់ខ្លួនហើយប្តីរបស់ខ្លួននឹងក៏ជាព្រាននារីមានរូបផងដែរបាទថាតើសាច់រឿងនឹងខ្លាយទៅជាយ៉ាងណាបាទហើយគឺជារឿងមួយដែលមានគ្រប់រសជាតិនៅក្នុងនឹងផងដែរបាទគំនុំសងសឹកភាពចង់មានចង់បានហួស
khluon ba ke tha ot mơ praman khluon ba che pisah keun aram nam tae mdaong ba ka phlas bdo eriya bot thmey robos krin asada phon mok sondai che tu ong dael che lakana yok pdai ke ba doichne som bong bon komplek ka chuop khnie rovieng krin asada phon ning nun woranuch ba pat che ku ai chong tusana men ten ba doichne som komplek rong cham tam dan teang ok khnie neu leuk kanchok turutu po One31 បាទ ហើយ នៅ វីដេអូ បន្ទាប់ មិច ញូ ឆាណែល នឹង ធ្វើ ជា សាច់ រឿង សង្ខេប ដើម្បី បង្ហាញ ជូន បង ប្អូន មុន នឹង បង ប្អូន ទៅ ទស្សនា រឿង ផ្សាយ ផ្ទាល់ តាម កញ្ចក់ ទូរទស្សន៍ ផង ដែរ បាទ ជា ចុង ក្រោយ មិច ញូ ឆាណែល សូម អរគុណ ដល់ បង ប្អូន ដែល បាន ទស្សនា នៅ វីដេអូ មួយ នេះ សូម បង ប្អូន កុំភ្លេច ជួយ ចុច នៅ ប៊ូតុង Subscribe នៅ លើ ឆាណែល YouTube មិច ញូ ឆាណែល រួច ចុច រូប កណ្ដឹង ដើម្បី ទទួល បាន នៅ វីដេអូ ថ្មី ថ្មី ពី មិច ញូ ឆាណែល ផង ដែរ មិច ញូ ឆាណែល សន្យា ថា នឹង ពំ នំ នៅ អ្វី ដែល ថ្មី ជា ពិសេស ពំ នំ នៅ ត្រាម៉ា តាម ស្ថានីយ៍ ទូរទស្សន៍ នានា ដើម្បី លើក យក មក បង្ហាញ ជូន បង ប្អូន ឲ្យ បាន ជ្រាប ជា ព័ត៌មាន មុន នឹង បង ប្អូន ទៅ ទស្សនា រឿង ផ្សាយ ផ្ទាល់ តាម កញ្ចក់ ទូរទស្សន៍ ផង ដែរ បាទ ហើយ ក៏ សូម តែ អភ័យ ទោស រាល់ ការ និយាយ ទៅ បើ មាន ពាក្យ លើស លួស ខ្វះ ខាត ត្រង់ ចំណុច ណា មួយ នោះ ហើយ ក៏ សូម ជូន ពរ បង ប្អូន សំណាង ល្អ សុខភាព ល្អ រោគ ស៊ី មាន បាន គ្រប់ ក្រុម គ្រួសារ ហើយ ជូន ពរ បង ប្អូន ចេះ ឲ្យ ឆ្ងាយ ពី ជំងឺ ដ៏ កាច សាហាវ គឺ COVID-19 បាទ ហើយ សូម កុំភ្លេច រួម គ្នា ធ្វើ តាម ការ ណែ នាំ របស់ ក្រសួង សុខាភិបាល ដើម្បី សុខ សុវត្ថិភាព ទាំង អស់ គ្នា បាទ ជា ចុង ក្រោយ សូម អរគុណ និង សូម ជម្រាប លា ជួប គ្នា នៅ វីដេអូ ក្រោយៗ ទៀត របស់ MixNews Channel ផង ដែរ បាទ Bye-bye.